សូមអនុមោទនាព្រះមេអញ្ចលោកាទេពតីសម្បតីកតញ្ចលិធវរង អយញ្ចថាសន្តិថាសត្តាបរកិជាតេកាទេសេតធម្មានអនុកម្មបេយំបច្ចំសទ្ធំមភិរង វិន័យំ ចកាយំ សត្តញ ចពន្ធំ អភិធម មជ្ឈិមអកោដយន្តោយតសច្ចចតន្តំបពពធនិយេបរិស័យយមច្ឆេសូមអនុមោទនាអនុមោទនាព្រះសទ្ធម្មវិសេសទេសនាសូមអនុមោទនាសូមអនុមោទនាទូព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំមកទិសដៅចំពោះប្រតនៈត្រៃទាំងឡាយ3គឺប្រពុទ្ធរតនៈបឋមរតនៈប្រសង្ឃរតនៈដោយសេចក្តីជ្រះថ្លាគិរវៈសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះគ្គមហាសង្ឃរាជាធិបតីទាំងពីរគណៈសម្តេចព្រះរាជាគណៈគ្រប់ឋានានុក្រមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គបានស្ដាប់ឮសំឡេងពធនាវេលានេះនិងបានស្ដាប់ឮសំឡេងពធតាមរយៈលោកធាតុអាកាសស្ថានីយវិទ្យុចម្រើនពរម្ចាស់ដើមទានប្រធានបុណ្យចម្រើនពរកូនចៅប្រុសស្រីចម្រើនពរភ្ញៀវកតញ្ញូប្រុសស្រីបានអញ្ជើញចូលរួមក្នុងកម្មពិធីបុណ្យបច្ច័យ4ចម្រើនបជននាវេលានេះសពព័ន្ធរាជនិវេរណដ្ឋានដោយកិរិយាតាំងបតនមស្ការមកប៉ុណ្ណេះនេះសូមសេរីសួស្តីជាយៈមង្គលវិបុលសុគ្រប្រការកើតកើនចម្រើនមានដល់ម្ចាស់ដើមទានប្រធានដើមបុណ្យកូនចៅប្រុសស្រីញាតិញោមភ្ញៀវកតញ្ញូទាំងអស់ឲ្យបានសព្វសពកាលចនិចនិរន្តររៀងទៅហិតោបរង្គធម្មង្គេសេសាមិលំដាប់លំដោយក្រោយពីការតាំងបតនមស្ការនិងអាយាចនៈគាថាមកប៉ុណ្ណេះនេះទៅតម្រូវត្រូវនឹងខ្ញុំកណ្ដាអាត្មាភាពសូមឱកាសដើម្បីលើកឡើងពធទេសនាចែកប្រគិនជូនជាធម្មទានត្បិតអីថ្ងៃនេះគឺជារសៀលនៃថ្ងៃសុខពីកើតខ្នើតខែផគុណឆ្នាំរកានុពស្សពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី16ខែកុម្ភៈឆ្នាំ2018នៅនឹងគេឋានឧបាសកសោមផាតឧបាសិកាសឿយ៉ននៅនឹងភូមិរំចេកឃុំថ្នោតស្រុកបាទីខេត្តតាកែវបានរៀបចំ
ពិធីបុណ្យបច្ច័យ4ចម្រើនបជនជូនចំពោះឧបាសកសេមផាតឧបាសិកាសឿយ៉នដែលមានប្រជជនរស់នៅសពថ្ងៃព្រមទាំងឧទ្ទិសកុសលផលបុណ្យជូនដល់ញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់ព្រះលោកខាងមុខកម្មវិធីបុណ្យនេះអាចប្រព្រឹត្តធ្វើទៅបានអាស្រ័យនឹងកូនចៅប្រុសស្រីដែលមានធម៌កតញ្ញូចំពោះលោកឪពុកអ្នកម្ដាយដែលមានអ្នកស្រីផាតណូនិងលោកថោងថិនព្រមទាំងបុត្រលោកផាតថាតអ្នកស្រីណុយសែមព្រមទាំងបុត្រអ្នកស្រីផាតជីអ្នកស្រីទូចនាព្រមទាំងបុត្រលោកផាតថាព្រមទាំងបុត្រលោកផាតពុទ្ធីនិងអ្នកស្រីដិនផានីហៅស្រីម៉ៅព្រមទាំងបុត្រអ្នកស្រីផាតពុទ្ធនឿនព្រមទាំងបុត្រយុវជនផាតតៈយុវជនផាតស្ដើងទាំង9 8កូនបាទ8កូនបកើតនឹងកូនប្រសាបានរៀបចំកម្មវិធីបុណ្យចម្រើនបជនបច្ច័យ4ជូនចំពោះឧបាសកសេមផាតឧបាសិកាសឿយ៉នហើយកូនចៅរបស់ញោមម្ចាស់បុណ្យមករោងបុណ្យអស់ដែរអត់ទេណាធ្វើម៉េចទេឯងលោកវាមិនស្អាតដូចគេឯណាគេចង់ឃើញមុខបាទតែសែមសុភាទៅឯណាក៏គេល្បីថាស្អាតដែរណាមានតែម្ចាស់ដើមបុណ្យនឹងទេមិនចង់ជួបមុខបើទៅទេសនៅកំពង់ស្ពឺវិញគាត់អ្នកឈរចាំមុខដូចមើលលខោនអញ្ចឹងញោមទៅអង្គរបរិយថ្ងៃមុនគាត់នៅរោងគេប៉ុណ្ណឹង3ដងពេញទាំងអស់ចិត្ត300អ្នកចាំមើលមុខលោកធ្វើម៉េចទេញោមយើងទេសនាឡើយនេះចឹងហើយបើទេសលឺអានោះនោះអាចាក់អន្ទងចាក់អន្ទងនឹងបានមានគេចូលចិត្តមើលអេស្ដាប់ធម៌ទេសនាអីដូចជាអត់មានសេវាជាមួយទេឥឡូវនេះគឺបុណ្យចម្រើនបជនបច្ច័យ4ជូនចំពោះលោកអ្នកមានគុណខ្ញុំកណាអាត្មាថ្ងៃនេះធ្វើដំណើរពីវត្តធម្មនិមិត្តអង្គប្រៃហើយញាតិញោមក៏ធ្លាប់ស្គាល់អាត្មាខ្លះហើយអាត្មាភិក្ខុសច្ចៈភិនកោសែមសុភាកាលពីមុនគង់នៅវត្តប្រាសាទនាងខ្មៅឥឡូវនេះទៅធ្វើជាបច្ចាវអធិការវត្តអង្គប្រៃនៅខាងស្វាយប្រៃថ្មមកសំដែងពធននៅទីនេះថ្ងៃមុនក៏ញាតិញោមបានស្គាល់ហើយថ្ងៃនេះបានជួបញាតិញោមម្ដងទៀតប៉ុន្តែអ្នកដែលទេទៅនិមន្តនឹងថាបន100ថ្ងៃហើយអាត្មាថាអីចុះ100ថ្ងៃវាយសអកកដងមកទំហឹងតិចមែនទៅណជីហួសទៅស្បងមិនអញ្ញោមតើទេសួរទៅដូចមានរោងបន6នឹងទេបែបបន់ដល់ហើយអញ្ចឹងគេមិនមែនបន100ថ្ងៃទេបន់បច្ច័យ4ចម្រើនបជនឥឡូវមុននឹងលើកឡើងនៅធម៌ទេសនាអាត្មាសុំចម្រើនពរកូនចៅប្រុសស្រីអញ្ចេះចម្រើនពរកូនចៅប្រុសស្រីឲ្យច្បាស់តាក់តងនឹងការធ្វើបន់ហើយសុំអធិស្ឋានយើងម្ចាស់បន់ទាំងអស់គ្នាអរលោកលោកស្រីដែលធ្វើបុណ្យយើងដាក់នៅក្នុងកម្មវិធីនេះដាក់ក្នុងកម្មវិធីនេះដាក់ថាអ្នកផ្ដើមបុណ្យបើមានដើមបុណ្យបើមានកដាលបុណ្យបើមានចុងបុណ្យមែនទេញោមអើយាយយាយភូមិរំចេកមានដើមបុណ្យមានកដាលបុណ្យ
មានចង់បន់ចាឥឡូវដើមបន់នៅក្រោយគេឬនៅមុខគេវាហៅថាដើមញាតិញោមតែដើមគឺត្រូវតែនៅមុខគេឲ្យមានតែនៅកន្លែងចង់ភៅទេអាហ្នឹងក្រោយឯងក្រោយបន់ឯងអោកដាលបន់អ្នកណាទៅកដាលបន់ញោមអាចារ្យនេះអ្នកកដាលបនញោមអាចារ្យដែលគាត់រៀបចំកម្មវិធីបនរបស់យើងនោះគឺអ្នកកដាលបនគឺគាត់អ្នកសម្របសម្រួលកម្មវិធីបនរវាងម្ចាស់ដើមបនហើយភ្ញៀវកតញ្ញុះនេះមិញគាត់ប្រកោសប្រកាសយាយតើអញ្ជើញមកម្ចាស់ដើមបនអញ្ជើញមកគាត់ដឹកនាំធ្វើកម្មវិធីអីផ្សេងផ្សេងអាហ្នឹងគេហៅកដាលបនបើភាសាបច្ចេកទេសគេហៅមច្ឆន្ទកីមកឆន្ទកៃនឹងប្រែមកថាអ្នកសម្របសម្រួលហ្នឹងគឺញោមអាចារ្យអូចភ្ញៀវកតយុសយាយតារបស់យើងឯនោះគាត់ចង់បន់ទេអញ្ចឹងគាត់អង្គុយក្រោយនោះក៏ទុកបន្លោះមុខនេះឲ្យម្ចាស់ដើមបន់អង្គុយមុខគេអញ្ចឹងបានគេដាក់ដើមបន់នេះយើងម្ចាស់ដើមបន់នេះឈ្មោះអីនឹងគេហៅដើមបន់អញ្ចឹងឲ្យតែដើមគឺនៅមុនគេនៅមុខមែនទេញាតិញោមភូមិរំចេកបានមានពាក្យមួយគេនិយាយថាបើស្ដាប់លោកទេអង្គុយក្រោយតែបើចែកណោយអង្គុយមុខព្រោះការពៀខ្លាចកលោវាអត់បានអញ្ចឹងគេថាត្រូវរបស់គេហើយស្ដាប់លោកទេអង្គុយក្រោយចែកណោយអង្គុយមុខថ្មសុំចម្រើនពរអធិស្ឋៃព្រោះមិនមែនជាការស្ដីបន្ទោសអីទេព្រោះធ្វើបន់នេះមិនមែនអស់លុយតិចទេហើយក៏មិនចំណាយទឹកចិត្តនឹងតិចដែរហើយក៏មិនចំណាយពេលវេលានឹងតិចដែរមើញោមយាយញោមតាណែញោមផាទេញោមយ៉ននៅអង្គុយក្នុងរាជវត្តនេះទាំងគូវាយដោយកូនតវ៉ៅយាយខ្មៅតាខ្មៅនេះបើភ្លេងកាយគេច្រៀងមួយសមួយខ្មៅមួយខ្ពស់មួយទាបប៉ុន្តែបើយាយឲ្យតាពណ៌ដូចគ្នាតាក៏ខ្មៅយាយក៏ខ្មៅញោមយាយញោមតាពីរនាក់ហ្នឹងមិនបានដល់ថ្ងៃបុណ្យនេះគិតប្រមាណខែហើយមុនធ្វើបុណ្យហ្នឹងគិតតែចង់ធ្វើបុណ្យណាកូនចៅគេគិតឲ្យប្រមាណខែមកហើយញោមប្រមាណខែមកប្រមាណ7 8ខែហ្នឹងជិតមួយឆ្នាំហើយព្រោះជាពិសេសនៅសល់មួយថ្ងៃពីរថ្ងៃទៀតហ្នឹងបុណ្យអត់ដល់ថ្ងៃបុណ្យមែនទេម្ចាស់ដើមបុណ្យចាឥឡូវដល់ថ្ងៃបុណ្យណាយើងឃើញទេបនដល់ថ្ងៃបនអញ្ចឹងដល់ថ្ងៃបនហើយលៃលោកធ្វើយ៉ាងម៉េចយកបនឲ្យបានព្រោះយើងមិនប្របាក់យល់ទេញាតញោមសំបីតរូងក៏គេធ្វើដាច់ពីគ្នាដែរហើយបើនិយាយពីភ្ញៀវកតយុសក៏មិនទាន់អញ្ជើញមកដែរអញ្ចឹងសុំពេលវេលាកូនចៅអញ្ជើញមកចូលរោងបនខ្លះកន្លែងនេះគេហៅរោងបនមែនទេញាតញោមមិនបានគេដាក់រោងនឹងហៅរោងបនមិនក៏មិនហៅរោងចុងភៅមើញាតញោមភូមិរំចេកមើជួយឆ្លើយគ្នាមើកុំឲ្យទេសទៅលោកពេកមិនបានគេដាក់រោងនឹងហៅរោងបនញោមពួករោងនឹងកន្លែងយកបនមែនហើយញោមចុះកន្លែងចុងភៅកន្លែងយកអីកន្លែងយកបបោយកបបោទៅទទួលភ្ញៀវប៉ុន្តែរោងនោះគឺរោងកន្លែងយកបនណាញោមអោរោងខាងនោះរោងទទួលភ្ញៀវនឹងដឹងថាទទួលភ្ញៀវហើយ
ចឹងកន្លែងដែលបងប្រុសស្រីអាចយកបុណ្យជូនយេតការបស់យើងដែលចែកឋានទៅបានគឺក្នុងរោងបុណ្យអត់មែននៅកន្លែងចុងភៅអត់មែននៅកន្លែងទទួលភ្ញៀវហើយក៏អត់មែនលើកន្លែងឆាក់អកកដងដែរចឹងបានតែញោមអាចារ្យគាត់ថាអូម្ចាស់បុណ្យនៅអញ្ជើញមកមិនមែនស្ដីបន្ទោសណាជួយប្រាប់ណាអាត្មាស្ដាយស្ដាយលុយស្ដាយពេលវេលាស្ដាយទឹកចិត្តឥឡូវអាត្មានិយាយពីរឿងញាតប្របាទពំពិសាធ្លាប់ស្ដាប់លោកទេហេញាតប្របាទពំពិសាមុនព្រះទៅទទួលភ័ត្រធ្វើបុណ្យឧទ្ទិសកុសលទៅឲ្យញាតតាល់តែពេលអាឡ័យតាសបាយចិត្តខ្វល់ខ្វាយចាត់ចែងបានព្រះមកផងអីផងអត់មានបានឧទ្ទិសបុណ្យកុសលនឹងឲ្យញាតអលីងយប់ឡើងមិនប្រែជាញាតនោះមកយំស្រែកដាក់លឹងនៅក្នុងលបងវាំងមែនអត់ញាតញោមធ្លាប់លើលោកទេអញ្ចឹងហ៎ជាពិសេសដៅបុណ្យដាក់បិណ្ឌណាអាហ្នឹងមកពីអីថាមកពីធ្វើបុណ្យឲ្យបានឧទ្ទិសឲ្យគេដោយសារអត់មានបុណ្យឧទ្ទិសទៅឲ្យមែនអត់ញោមហើយចុះបើធ្វើបុណ្យម្ចាស់ដាំបុណ្យនោះឯណាឯណោះឲ្យបានបុណ្យឯណាបើម្ចាស់ដាំបុណ្យអត់ចូលរោងបុណ្យបានបុណ្យឯណាឲ្យទឹះឲ្យអ្នកដែលស្លាប់ទៅអញ្ចឹងអាត្មាអណិតទេអណិតពូអណិតមីងអណិតបងទេព្រោះពុំមែនអស់លុយតិចទេណាគ្រាន់តែអកកដងប្រមាណ100អកកដងប្រមាណ100ខ្សាប់ប្រាប់លោកតិចមើល3400វ៉ាន់ហ្នឹង3400វ៉ាន់ណាថ្ងៃមុនគេមុនលោកសែមសុភាទៅទេដឹកគុណណាដឹកគុណឯងកណាចូលចិត្តដឹកគុណឯងមកម៉ាស់ទេស្នាព្រួអរដឹកគុណមុនទេឲ្យយូរតិចយកកណាទេពេលព្រឹកឯងអត់ទេពេលល្ងាចខ្លាចគុណលខោនភីសគុណធីគេប្រញាប់ឲ្យលខោនលេងយ៉ាងគេមុនអាថ្មទៅទេពេលព្រឹកព្រលឹមឡើងអត់តន់លុបមុខផងមុនទៅទេម៉ោង6កន្លះគេទៅទេឲ្យបានគេទទួលភ្ញៀវពេលព្រឹកគេធ្វើដូចការពីដើមអញ្ចឹងតែឲ្យចប់ត្មងល្ងាចដឹងតែលខោនលេងអេវ៉ាងបណ្ដោយកុំឲ្យតាក់ទៀមអើយអាថ្មសួរញោមលខោននឹងគេយកប្រមាណគេស្គាល់កណ្ណាគេយក2000 2000ញោមគេស្គាល់ហើយណាហើយអាត្មាថាអូលខោនដល់ថ្នាក់2000ហើយលោកទេមិនក៏$500ដែរញាតញោមចុះបើលោកមករោងតែម្នាក់ឯងតួយៈផងតួកាយផងតួកំសត់ផងតួស្លូតផងមិនត្រូវមែនទេញោមដល់ពេលទេចប់មានណាញោម200000ដក100000ចូលកសាងទៀតអើយអណិតខ្លួនណាស់ញោមអើយដើរទេសនារាល់ថ្ងៃនេះមួយថ្ងៃមួយថ្ងៃជីវិតផ្ញើលើឡាននេះញោមទេសនោះទេសហើយបើទេសមកមានអ្នកចូលចិត្តស្ដាប់ដូចញោមយើងអញ្ចឹងចេះតែមានកម្លាំងស្រែកចឹងណាញោមហើយបើទេសទៅស្រុកអំពេញណាហើយញោមមករោងតែ6នាក់អាចារ្យមួយលោកទេសមួយអង្គកូនចៅម្ចាស់បន3 4នាក់តែប៉ុណ្ណឹងមករោងហើយបើបានមានគ្នាច្រើនដូចស្រុកយើងចេះអ្នកទេសនោះដូចមើល account ដូចអ្នក account ដែរអ្នក account មកមានអ្នកមើលច្រើនចេះមានកម្លាំងលេងទៅហើយលោកទេដូចគ្នាមានអ្នកស្ដាប់ច្រើនចេះមានកម្លាំងស្រែកទៅហើយបើលេងអត់មានមនុស្សម្នាក់ផងមានកម្លាំងឯណាស្រែកមែនទេញោមអត់តន់ចូលសាច់រឿងនេះគ្រាន់តែដើមកម្មវិធីប៉ុណ្ណឹងដើម្បីឲ្យម្ចាស់បុណ្យហ្នឹងឆ្លៀតពេលវេលាឲ្យទេអត់យូរទេមកមួយម៉ោងកន្លះឯហ្នឹងយ៉ាងយូរចប់ហើយអត់អីទេទ្រាំបន្តិចទៅអាត្មាធ្វើដំណើរពីវត្តអង្គប្រៃមកដល់ឥឡូវនេះភាកច្រើនតាមផ្លូវសត្វចិនហើយកូនចាំម្ចាស់ដំបន់មានចិនណាអត់ទេពូប្រាប់តាចិនក៏គេអត់ជឿដែរបើភ្នែកលឹបលឹបដោយអាត្មាគេលោកគេជឿណែណែញោម
ប៉ុន្តែបើកុនតែរឿងឲ្យតែចូលឆ្នាំចិនស្វឹងកខ្មែរមែនទេញោមញាតិញោមដែលឮសូអាត្មាទេរឿងចូលឆ្នាំចិនស្វឹងខ្មែរដែរដែលឮហ៎អូល្បីមមណាស់ខ្សែអាត់ហ្នឹងគេ copy យកទៅចាក់មេក្រូតាមភូមិមកកណោចូលឆ្នាំចិនស្វឹងខ្មែរចិនគេផឹកតែខ្មែរផឹកស្រាចិនគេដេកលក់ខ្មែរលោឡាចិនគេលក់ស្រាខ្មែរទិញថែមចូលឆ្នាំពេញចូលឆ្នាំចិនពេញស្រុកសម្រុកផឹកស្រាតាំងខ្លួនតាំងខ្លួនអស់ជាស៊ីសាច់សំណែនស្វឹងវាឆ្លោះវាយតបគ្នាឯងអូមានវែងទៀតហើយញោមកំណាប់ដល់ព្រោះហ៎អាត្មាឃើញគេចូលឆ្នាំចិនវាច្រើនតែម៉ាក់អញ្ចឹងហ៎ញោមហើយតទៅពេលចូលឆ្នាំចិនអ្នកណាអ្នកស្វឹងខ្មែរអ្នកណាដួលម៉ូតូដេកពេទ្យខ្មែរអ្នកណាចូលពេទ្យដេកអស់លុយខ្មែរហើយចុះអ្នកដេកពេទ្យហ្នឹងខ្មែរចិនចិនហេខ្មែរមិនសូវមានទេពេទ្យខ្មែរបន្តិចបន្តួចបើតាមានមានពេទ្យតាមភូមិអីហ៎ហើយបើថាបើកហ្វាម៉ាស៊ីធំធំអីដុកទ័រឲ្យសាច់ចិនណាសាកូនចិនណាថ្មមិនទទួលមនុស្សអីរឿងប៉ុននឹងទេគ្រាន់តែថាសបាយអីក៏សបាយចោប៉ុន្តែស្រឡាញ់ជីវិតស្រឡាញ់ខ្លួនឯងផងបើប្រយ័ត្នតែហូបអីទៅវាជ្រុលជ្រោះដួលអីវាបាត់បង់ទ្រព្យសម្បត្តិណាបើខូចម៉ូតូខូចអីនេះផងខូចកិត្តិយសនេះផងខាតពេលវេលានឹងផងនឹងគ្រាន់តែផ្ដើមកម្មវិធីប៉ុណ្្នឹងទេឥឡូវនេះងាកមករកកម្មវិធីបុណ្យរបស់យើងនេះវិញម្ដងបុណ្យកតញ្ញូចម្រើនបជនបច្ច័យ4កូនចៅប្រុសស្រីទាំងអស់ដែលបានរៀបរាប់ឈ្មោះពីខាងដើមជាកូនចៅប្រកបដោយកតញ្ញូតាធម៌បាននឹកឃើញនៅអាយុសង្ខាររបស់លោកអ្នកមានគុណដែលមានឧបាសកសេមផាតឧបាសិកាសឿយ៉នដែលជាព្រះនៅក្នុងផ្ទះជាព្រះរស់របស់កូនចៅបាននឹកឃើញធ្វើបុណ្យបច្ច័យ4ជូនចំពោះលោកអ្នកមានគុណមានបុណ្យបច្ច័យ4ផងមានបុណ្យចម្រើនបជននេះផងកូនចៅប្រុសស្រីទាំងអស់ជាកូនមានទធកតញ្ញូកតវេទីរលឹកនឹកឃើញគុណរបស់លោកអ្នកមានគុណបានរៀបចំចាត់ចែងកម្មវិធីបុណ្យយ៉ាងឧឡារិកអធិកធមនាវេលានេះមានតាំងពីរាជវត្តមានទាំងពីពូនភ្នំខ្សាច់ផ្ដាច់កម្មផ្ដាច់ពីមានចម្រើនបរិទ្ធមានក្រុងបលីសំទឹកសំដីមានរតនីប្រសង់ចម្រើននៅពុទ្ធមន្តមានរតនីប្រសង់សំដែងពធទេសនាកូនចៅទាំងអស់ដែលនឹកឃើញនៅសង្ខាអាយុជីវិតរបស់លោកយាយឧបាសិកាសឿយ៉នលោកតាឧបាសកសោមផាតដែលគាត់មានបជនកាន់តែចាស់បន្តិចទៅហើយបន្តិចទៅហើយជាលំដាប់នោះកូនចៅប្រុសស្រីទាំងអស់នឹកឃើញថានៅពេលដែលលោកឪពុកអ្នកម្ដាយនៅមានបជនឈឺយប់ប្រឡប់មានកូនមានចៅគាត់យកទៅពេទ្យយកទៅមកតែដល់តែពេលលោកឪពុកអ្នកម្ដាយលោកអស់ជីវិតទៅគ្មានអាចពឹងពាក់ពំនាក់អាស្រ័យកូនចៅណាឲ្យជួយគាត់ក្រៅតែពីរឿងបុណ្យកុសលនោះទេទើបថ្ងៃនេះកូនចៅទាំងអស់បានរៀបចំកម្មវិធីបុណ្យបច្ច័យ4ចម្រើនបជនជូនចំពោះដល់លោកអ្នកមានគុណហើយជាពិសេសមែនតើនោះអាត្មាតសើរចំពោះញោមម្ចាស់ដឹកនាំកម្មវិធីតើ
គាត់រៀបចំមានពូនភ្នំខ្សាច់នេះល្អណាស់ញោមពូនភ្នំខ្សាច់នេះយើងធ្វើបុណ្យចម្រើនបជនពូនភ្នំខ្សាច់ចំពោះលោកអ្នកមានគុណទំនឹមទំនៀមបុរាណរបស់យើងគឺដាច់ខាតត្រូវតែមានពូនភ្នំខ្សាច់ចុះហេតុអីបានជាយើងចាំបាច់ធ្វើបុណ្យចម្រើនបជនពូនភ្នំខ្សាច់ថាធ្វើបុណ្យចម្រើនបជនចង់ឲ្យលោកឪពុកអ្នកម្ដាយហ្នឹងអាយុវែងប៉ុន្តែរឿងធ្វើបុណ្យចម្រើនបជននេះវាមានវែងមានអត់វែងឮហើយញាតិញោមញោមអើយម៉េចហ្នឹងមុខយូជូហ្នឹងអត់ចង់ស្ដាប់ហើយម៉េចហេវបបនេះមានវែងមានអត់វែងដូចជាស្វាអង្ការដែលព្រះអង្គលោកទៅនៅក្នុងព្រៃទៅកាច់ខ្មុំយកមកថ្វាយព្រះកាច់ខ្មុំយកមកថ្វាយព្រះកូនខ្មុំនោះវានៅរស់រវើកយកមកថ្វាយព្រះព្រះលោកអត់ទទួលស្វាហ្នឹងមើលឃើញទៅឃើញកូនខ្មុំនៅរស់រវើកយកខ្មុំនឹងចេញទៅចាក់យកបលាហ្នឹងយកទៅចាក់ឲ្យងាប់កូនខ្មុំនឹងអស់យកមកថ្វាយព្រះម្ដងទៀតព្រះលោកទទួលពេលដែលព្រះលោកទទួលសัตว์ស្វានោះវាអនោះមហាសែនអញោមលោតពីដើមឈើមួយទៅដើមឈើមួយលោតពីដើមឈើមួយទៅដើមឈើមួយលោតចុះលោតឡើងប៉ះចំអាមែកឈើដល់វាពុកបាក់ធ្លាក់មកប្រុសបត់កកងាប់នឹងទៅអាហ្នឹងគេហៅធ្វើបុណ្យណាប៉ុន្តែបុណ្យនោះអាយុខ្លីប៉ុន្តែវាមានបុណ្យអាយុវែងអាយុវត្តនកុមារបើតាមទំនាយរបស់ព្រាហ្មណ៍គេថាអាយុវត្តនកុមារនេះរស់បានតែ7ថ្ងៃទេម្ដាយឪពុកភ័យខ្លាចកូនស្លាប់ទាំងវ័យក្មេងទៅរកថ្នាំទៅរកអីសីទៅរកគ្រូម៉ោអ្នកណាដែលប្រកែសុំថ្នាំគេឲ្យកូននឹងលេបទៅបានអាយុវែងរកមិនឃើញវាឃើញតែប្រពុតលោកប្រកបឲ្យរៀបចំកម្មវិធីបុណ្យចម្រើនបជនដូចញោមថ្ងៃហ្នឹងកូនគេធ្វើឲ្យថ្ងៃហ្នឹងអញ្ចឹងមានរាជវត្តមានស្អីស្អីទាំងអស់អញ្ចឹងគម្រប់7ថ្ងៃថ្ងៃចុងក្រោយព្រះអង្គលោកមកចម្រើនព្រះបរិត្តពួកយៈពួកមារនេះវាលើសោព្រះបរិត្តរបស់ព្រះដ៏មានពភៈវាខ្លាចពុទ្ធមន្តវាលែងមកយកជីវិតអាយុវត្តនកុមារអាយុវត្តនកុមារអាយុបានរហូត120ឆ្នាំនេះក៏ហៅបុណ្យអាយុវែងប៉ុន្តែញោមបាសិកាសេមផាតបាសិកាសឿបាសកសេមផាតបាសិកាសឿយ៉ននេះកូនចៅធ្វើបុណ្យថ្ងៃនេះវែងឬមួយក៏មិនវែងមើលញាតិញោមវែងដែរវែងឥឡូវបើយើងគិតអំពីរបៀបរបបធ្វើហើយចុះមិនបានលោកលើកឡើងរឿងវែងរឿងខ្លីខ្មែរយើងពីដើមគាត់ឲ្យតែមានបុណ្យចម្រើនបជនគាត់ឲ្យពូនភ្នំខ្សាច់ហាមិនបានជាពូនភ្នំខ្សាច់ដល់យើងមានរឿងហេតុអីចេះនៅក្នុងសតនបីដកព្រះអង្គលោកបជាសុពមានុបទូលសួរព្រះអង្គបើប៉ិតព្រះអង្គដល់ចម្រើនមិនបានជាមនុស្សយើងកើតមកមានអាយុវែងមានអាយុខ្លីអ្នកខ្លះអាយុវែងអ្នកខ្លះអាយុខ្លីអ្នកខ្លះមុខកើតមកមានមុខមាត់ស្អាតបាតអ្នកខ្លះកើតមកមានមុខមាត់អាក្រក់អ្នកខ្លះកើតមកមានគេចូលចិត្តគេអាណិតគេស្រឡាញ់មានអ្នកខ្លះកើតមកគេអត់ចូលចិត្តគេអត់ស្រឡាញ់មានម្នាក់បរោះខ្លះអ្នកខ្លះកើតមកមានអាយុវែងហើយមានទ្រព្យសម្បត្តិហើយគេចូលចិត្តអាណិតស្រឡាញ់អាហ្នឹងកម្មអាម៉េចទៅព្រះអង្គមនាលទេវតាសុពមានុប
អ្នកដែលកើតមកមានអាយុវែងមកពីជាតិមុនអ្នកនឹងមិនបានដាច់សិលប៉ាណាឬឯញាតិញោមអ្នកដែលកើតមកឈឺច្រើនមកដល់ពីជាតិមុននោះទៅបៀតបៀនសัตว์អ្នកកើតមកឈឺច្រើនហ្នឹងអញ្ចឹងឯញោមហើយយើងនឹកឃើញរឿងហ្នឹងញោមញោមស្រីញោមប្រុសពីរអ្នកណាតម្មមតៃចំកូនប្រមាណ8អ្នកនេះញោម8អ្នកហ្នឹងតាកូនញោមបកើតទាំងអស់ហ៎ញោមតម្មមតៃចំកូន8អ្នករស់នេះណាមិនមែនស្រួលពេកទេមែនទេញោមប្រុសញោមស្រីមែនអត់តបើខែធ្វើស្រែវិញថ្មហ្នឹងអត់ទាន់ឡើងពីស្រែទេមែនអត់មែនទេញោមស្រីញោមប្រុសបាទទំនេរពីធ្វើស្រែប្រហែលជាទៅវាយថ្មយកលុយទៀតវាយថ្មមែនលោកថាលេងត្រូវដែរទំរំតាចិញ្ចឹមកូនបានរស់ប្របប៉ុណ្ណឹងមែនស្រួលទេមិនដឹងជាសម្លាប់សត្វប្រមាណមិនដឹងជាទៅរុកគួនសត្វនឹងប្រមាណថ្ងៃខ្លះដាច់យ៉ៃពេកមិនដឹងបានអីឲ្យកូនស៊ីមិនដឹងបានអីឲ្យកូនហូបពីអ្នកយាយតាកាន់ចបកាន់កវ៉ាកាន់ធុងមួយទៅវាលស្រែតរអីហើយញោមតរក្ដាមតរងកែបយកមកស្លធ្វើម្ហូបឲ្យកូនហូបចាំកូនហើយបើថាទៅខ្វាទៅដាក់ភ្លាមចេញមានអីញោមអាក្ដាមខ្លះវារឹងក្បាលខ្វាទៅអាយ៉ាស់តិចបានចេញមកនេះទៀតញោមមែនទេហើយបើលោថ្ងៃណាទៀតនឹកឃើញហេចង់ញោមដើមជេរជាមួយក្រងបើថាគោះថ្ងៃណាมันមានមេខ្មៅគោះតថ្ងៃសិលបានមានមេខ្មៅយកមកឲ្យកូនហូបយកមកចាំកូនហើយញោមគិតមើលមកសបុកមកសបុកនឹងប្រហែល10ក្បាលទៅក្រងអីបាននេះមែនទេញោមយើងទៅរកគួនបៀតបៀនសัตว์បែបនេះកើតជាតិណាណាទៅអត់សូវជាទេញោមឈឺរហូតចុះបើកាច់ជើងក្តាមមិនដឹងប្រមាណអីក្រងពេលគោះមកមិនដឹងបាក់ជើងប្រមាណអីប្រមាណមែនទេញោមប៉ិនតែសួរថាយាយហើយតានោះគាត់ធ្វើអញ្ចឹងដើម្បីអីញាតញោមដើម្បីកូនអញ្ចឹងកូនចៅធ្វើបុណ្យថ្ងៃនេះតែមាននេះពូនភ្នំសាច់ហ្នឹងដើម្បីអីតាពូនភ្នំសាច់ផ្ដាច់កម្មផ្ដាច់ពៀមែនអត់ញោមញោមស្រីញោមប្រុសណាមកផ្ដាច់កម្មផ្ដាច់ពៀអាហង្រីយើងខ្ញុំអោនបង្គំវរវន្តានិមន្តសាច់នេះណាខ្ញុំប្រាថ្នាសាងចេតីក្រែងខ្ញុំពីក្មេងមកចិញ្ចឹមជ្រូកគោកបីមន្តាសម្រាប់ត្រីចាប់លក់ដូរចិញ្ចឹមប្រានមែនមែនកែងលោយើងទៅប៉ះពាល់សត្វតូចសត្វធំសត្វហោះសត្វហើរសត្វដើរសត្វលូនអាសត្វទាំងអស់ហ្នឹងវាមកយកកម្មយកពៀឲ្យខ្ញុំពូនភ្នំខ្សាច់ផ្ដាច់កម្មផ្ដាច់ពៀហ្នឹងទៅកុំឲ្យសត្វហ្នឹងវាមកយកកម្មយកពៀជាមួយខ្ញុំមកត្រេកអបុនកសលឲ្យកូនខ្ញុំធ្វើបុនចម្រើនបជនឲ្យខ្ញុំថ្ងៃនេះទៅមែនទេញោមមិញញោមចាមានថាអញ្ចឹងហ៎នាំពូនភ្នំខ្សាច់មិញតកែងលោសត្វហ្នឹងមកយកកម្មយកពៀឲ្យលែងយកទៅឲ្យមកយកតែបុនកសលពីញោមប្រុសញោមស្រីប៉ិនតែសួរបាបកម្មនៃសត្វហ្នឹងមកចងកម្មពៀជាមួយញោមប្រុសញោមស្រីនឹងកើតចេញពីអីມັນកើតចេញពីការសម្លាប់សត្វបំបត្តិជីវិតយកមកចិញ្ចឹមកូនមែនមែនមែនអត់
មើលមើលខែភ្ជុំខែភ្ជុំខែដាក់បិណ្ឌពេជ្រសុខាតគាត់ផ្ដាំថាម៉េចញាតិញោមផ្ដាំថាម៉េចម៉ែឪធ្លាក់នរកធ្លាក់ប្រាតមិនដោយសារតែកូនមែនមែនហើយគាត់មិនផ្ដាំធៀបថាម៉េចបោះអស់លោកកូនកតញ្ញូត្រូវតែគិតគូរពរឿងគុណកុំយកទៀមស្រាធ្វើស្រែបុណ្យប្រយ័ត្នវាធ្ងន់ជាខ្មោចឪមែនទេញោមបិចសុខាគាត់ផ្ដាំអញ្ចឹងហ៎ផ្ដាំអញ្ចឹងអញ្ចឹងម៉ែឪដែលគាត់មានកម្មមានពៀនក៏ព្រោះតែយើងដែរហើយបើតាមនិយាយតាមតាតាពីរអ្នកនេះមានមូលហេតុអីបានចាំបាច់ទៅគួងក្រងម្ដងមកប៉ោតនោះបើនិយាយតាពីរអ្នកនេះរាល់ថ្ងៃនេះតាមអាត្មាស្មានតាមស្រួលពងទាមកគ្រាប់ជៀនហើយទុកហូបដល់ល្ងាចទៀតណាជៀនពេលព្រឹកហើយបើបាយមកកំប៉ុងហូបពីរពេលឡើងប្រហែលនោះមែនអត់និយាយតានោះអូអញ្ចឹងតែបាបកម្មទាំងអស់កើតមកនេះគាត់នឹកឃើញអញ្ចឹងកូនចៅធ្វើបុណ្យចម្រើនប្រជញ្ញឲ្យគាត់ថ្ងៃហ្នឹងក្រែងលោកគាត់ចិញ្ចឹមយើងទៅវាមានសម្រាប់សត្វតូចសត្វធំអីសត្វទាំងអស់ហ្នឹងមកយកកម្មយកពីជាមួយគាត់យើងពូនភ្នំខ្សាច់ផ្ដាច់កម្មផ្ដាច់ពីថ្ងៃនេះគឺដើម្បីឲ្យសត្វហ្នឹងវាលួសលែងទោសឲ្យគាត់ថ្វាយបាត់តពូនភ្នំខ្សាច់នេះឲ្យវាមិនមែនបានដាច់កម្មដាច់ពីទាំងអស់មែនក៏ប៉ុន្តែក៏វាបានបងមលួសខ្លះដែរមែនទេញោមមែនទេញោមស្គាល់ពាក្យបងមលួសហ៎និយាយមិនស្គាល់មិនបើឡូវគេបងរំលោះមកកណោណាឥឡូវហ្នឹងគេមានស្អីគេស្អីសេវាកម្មបងរំលោះហ្នឹងស្អីក៏បងរំលោះស្អីក៏បងរំលោះយើងធ្វើបុណ្យថ្ងៃនេះមិនអាចទូទាត់ទេដោយសារអីជួនកាលចិញ្ចឹមកូនប្រមាំកំឡោះមាំកំមុំ20ឆ្នាំបាត់នោះហើយធ្វើបាបដល់20ឆ្នាំហើយធ្វើបុណ្យថ្ងៃនេះមួយថ្ងៃពូនភ្នំខ្សាច់ថ្ងៃហ្នឹងមួយថ្ងៃយកទៅដោះដូរគ្នាមិនរួចវាបានត្រឹមតែបងរំលោះកាត់បថយតិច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 ចឹងទៅធ្វើថ្ងៃហ្នឹងថ្ងៃក្រោយធ្វើទៀតធ្វើរហូតចឹងទៅវាអាចវាមិនបានទូទាត់គ្នាមែនប៉ុន្តែឲ្យបានប្រហាក់ប្រហែលគ្នាក្រែងលោផ្លឹបទៅណោះទៅក្រមកឮហើយញោមនេះតែកូនចៅធ្វើបងឲ្យថ្ងៃហ្នឹងគឺធ្វើអញ្ចឹងណាហើយមិនកិច្ចច្រើនទេអាចារ្យហ្នឹងដូចធុញដល់ហើយវាយកិច្ចនេះតិចតិចចេះចេះចុះដូចច្រើនច្រើនដល់គ្រាន់តែកាត់កាត់ឲ្យចប់ទៅមិនបាននេះគាត់ធ្វើគាត់មានមូលហេតុរបស់គាត់អញ្ចឹងណាញោមហើយរឿងស្អីស្អីទាំងអស់នេះវាមិនមែនបានបុណ្យអីទាំងអស់ហ្នឹងទេណាញោមប៉ុន្តែនេះយើងធ្វើអានេះយើងឆ្វាយទៅទេវតាបាយស្អីស្អីស្អី4ទិសនេះសម្រាប់តំណាងឲ្យទេវតាទាំង4ព្រះអង្គដែលថែរក្សាទិសទាំង4ឲ្យទេវតាហ្នឹងគេមកដឹងមកលឺថាថ្ងៃនេះកូនចៅរបស់តាសេមយាយផាតរបស់តាអាតាសេមយាយផាតតាផាតយាយយ៉នកូនចៅបោះតាផាតយាយយ៉ននេះគេធ្វើបុណ្យចម្រើនបជនឲ្យម៉ែឪគេអញ្ចឹងទេវតាហ្នឹងមកត្រែកអរបុណ្យកុសលមកបានទទួលមគ្គផលកុសលផលបុណ្យហើយជួយបៃបាច់ថែរក្សាលោកតាផាតដូចយាយយ៉ននេះផងជួយថែរក្សាកូនចៅរបស់គាត់ផងឲ្យបានសុខបានចម្រើនឮហេញាតញោមឮហេទេវតាណាញោមប្រអិនណាពេលដែលមុននឹងទៅណាគាត់ថ្វាយអង្គមទិសខាងត្បូងថ្វាយអង្គមទិសខាងកើតមើលទិសខាងត្បូងតំណាងអីហ្នឹងញោមថ្វាយអង្គមទិសខាងត្បូងតំណាងអីដល់ញាតញោមគ្រូអាចារ្យចុះថ្វាយអង្គមទិសខាងកើតមេដាបៃដាប្រអិនណាញោមដែលបានកើតជាប្រអិនណាអង្ការដែលកើតជាមេខមនុស្សគាត់បានបំពេញវត្តបដិបត្តិ7យ៉ាងទី1ចិញ្ចឹមម៉ែឪអស់មកជីវិតទី2គោរពបងអស់មកជីវិតធ្វើអំពើល្អចេះដាក់ទានអ្នកសាសិលអស់មកជីវិតធម៌7យ៉ាងនេះទើបនាំឲ្យនេះប្រអិនរាល់ថ្ងៃណា
បុណ្យកុសលទាំងអស់ហ្នឹងជួយឲ្យបានខ្លាចជាព្រះអង្គអញ្ចឹងទី1គឺចិញ្ចឹមម៉ែចិញ្ចឹមឪដឹងគុណម៉ែដឹងគុណឪអស់ជីវិតអញ្ចឹងមុននឹងទៅណាណាថ្វាយអង្គមទិសខាងកើតមុននឹងព្រះអង្គយាងទៅណាថ្វាយអង្គមថ្វាយអង្គមទិសខាងគ្រប់ទាំងអស់4ទិសស្រាប់តែថ្វាយអង្គមយកពេកកូនទេវតាក៏សួរបើប៉ិតមហារាជបើប៉ិតសកៈទេវរាជសកៈទេវរាជមិនចេះថ្វាយអង្គមទៅឯណោះថ្វាយអង្គមទៅឯណោះអញ្ចឹងថ្វាយអង្គមនឹងបានប្រយោជន៍អីសកទេវរាជគាត់ថាថ្វាយអង្គមទិសតកើតគឺថ្វាយអង្គមនឹកដល់គុណមាតាបិតាឬហ៎ញាតិញោមថ្វាយអង្គមទិសខាងត្បូងគ្រូអាចារ្យឥឡូវយើងបាញ់និយាយតែរឿងគ្រូអាចារ្យឲ្យមាតាបិតានឹងបានណាចុះមិនបានចាំបាយថ្វាយអង្គមថាមាតាបិតានឹងគឺជាព្រះដើមរបស់គេត្បូងគេអត់មានព្រះណាមុនព្រះម៉ែព្រះឪទៀតទេឬហ៎ញាតិញោមឬហ៎កូនកូនតាយើងអ្នកធ្វើបុណ្យឲ្យម៉ែឪថ្ងៃហ្នឹងណាទេវតាឋានលើគេកត់ទុកហើយគេឲ្យពោយើងហើយហ่ะម៉ៃហើយម្ចាស់ដាំបុណ្យហ្នឹងមុខជូជូហ្នឹងបែបលែងព្រោះឯវាំងហ่ะមែនអត់ប្រយោជន៍ទេណាមែនធ្វើបុណ្យកតញ្ញូថ្ងៃហ្នឹងធ្វើឲ្យយកមុខយកមាត់ទេណាអាត្មាចម្រើនពោនិយាយដោយត្រង់ទេហ្មងធ្វើបុណ្យប៉ុណ្ណឹងទេវតាគេគោរពយើងហ่ะទេវតាថ្វាយអង្គមគោរពឲ្យពរតែអ្នកណាដែលដឹងគុណឪពុកម្ដាយទេអ្នកណាដែលឆ្លើយច្រឡើសបើមិនដឹងគុណម៉ែមិនដឹងគុណឪទេវតាអត់ថែទេចាំបានពរញាតញោមអញ្ចឹងអញ្ចឹងយើងធ្វើបុណ្យថ្ងៃហ្នឹងណោះទេវតានេះគេធ្វើស្អីនេះ4ហ្នឹងគឺតំណាងឲ្យទេវតាទាំង4គេដឹងណាកូនចៅញោមធ្វើបុណ្យកូនឈ្មោះនេះធ្វើបុណ្យឲ្យម្ដាយឪពុកឈ្មោះនេះនៅភូមិចេកចាយើងទៅណាមកណាទេវតានេះគេឲ្យពោឲ្យចេះយើងឮហ៎កូនកូនម្ចាស់ដាំបនណោះណាមិនមែនអត់រឿងទេណាគេធ្វើអាស្អីស្អីហ្នឹងគេតែមានហេតុមានផលបើគេត្រឹមទៅហើយចោះបើឧទាហរណ៍ទេណាឧទាហរណ៍ស្រាប់បើម្ចាស់ដាំបនមានគ្នា8អ្នកស្រាប់មាន2អ្នកចូលមករោងបនប្រហែលអ្នកទៀតអត់ឃើញចូលរោងបនទេវតាមើលឯតាហ្នឹងកូនដល់8មិនក៏ចូលរោងបនមាន2អញ្ចឹងគេថែតា2ហ្នឹង6អ្នកទៀតគេអត់ដឹងទេព្រោះយើងអត់ចូលរោងបនឲ្យគេឃើញមុខផងញាតិញោមហើយឧទាហរណ៍ទេអញ្ចឹងកូនចៅប្រុសស្រីធ្វើបុណ្យថ្ងៃនេះគឺប្រអិនទេវតាសំបីតែប្រពុតក៏លោកតសាដែរអញ្ចឹងម្ដាយឪពុកដែលមានទោសមានទណ្ឌមានបាបមានកម្មគឺដោយសារតែលោកអញ្ចឹងបៃបាច់ថែរក្សាយើងជាកូនទើបយើងធ្វើបុណ្យចម្រើនបុជនថ្ងៃនេះជូនគាត់ដើម្បីឲ្យគាត់នឹងបានអាយុវែងឲ្យលុបលាងទោសកាត់បន្ថយទោសបាបកម្មពីវិរិយដែលគាត់បានធ្វើដោយសារតែយកមកចិញ្ចឹមកូនលើទេលោកកូនលោកកូនអទេឲ្យកូនស្ដាប់ឥឡូវនិយាយពីរឿងបុណ្យចច័យ4វិញម្ដងមិញចម្រើនបជនណានិយាយប៉ុណ្ណឹងអត់វែងទេអប្រញាប់ឲ្យគេចាក់អន្ទង់ចាក់អន្ទង់អឥឡូវគេល្បក់ល្បីមមណាស្អីអស្អីស្អីស្អីសាកាប់គូបាទស្អីស្អីសាកាប់គោមិនហ៎មកញ៉ាប់ឲ្យគេទៅកាប់គោញ៉ាប់ឲ្យគេចាក់អន្ទង់កុំទេសយូរពេកនិយាយពីរឿងបច្ច័យ4វិញម្ដងកូនចៅប្រុសស្រីតម្រាំតែបានធំដឹងក្តីប៉ុណ្ណេះប៉ុណ្ណេះមិនដឹងជាស្លៀកសពុតស្លៀកខោយាយឲ្យតាហ្នឹងអស់ម្នាក់ប្រមាណកាភ្លេទេមែនទេញោមយាយញោមតាដែលកត់ទុកហ៎អត់ទេមិនដឹងប្រមាណ10កាភ្លេទេ
មិនដឹងនោមដាក់កន្ទេលគាត់ពុកអស់ប្រមាណទេមែនអត់មែនទេមិនដឹងហូបស្រូវហូបអង្ករគាត់អស់ប្រមាណតោនម្នាក់ម្នាក់ទេមិនដឹងជូអាចដាក់គាត់ម្នាក់ប្រមាណដងទេតំមធំធំមែនទេចាំថ្ងៃនេះយើងធ្វើបុណ្យបច្ច័យ4ជូនគាត់យើងនឹកឃើញអញ្ចឹងអាអង្ការដែលម៉ែឪយើងចិញ្ចឹមយើងគាត់ចិញ្ចឹមយើងដោយបច្ច័យទាំងឡាយ4ជ័យវរៈបណ្ឌបាតសេនាសនៈកលានុភេសជ្ជៈហើយឡូវថ្ងៃនេះយើងធ្វើបុណ្យបច្ច័យ4ឲ្យគាត់វិញគឺយើងយក4ហ្នឹងយកមកសងគាត់វិញហើយរឿងសងហ្នឹងមិនមែនសងតែថ្ងៃបុណ្យហ្នឹងទេកូនចៅសងតាំងពីយូរមកហើយតាមអាត្មាដឹងខែមន្សន្តរដូវចូលឆ្នាំភ្ជុំអីកូនចៅគេជូនបាយទឹកនំចំណីត្រីសាច់តាមលទ្ធភាពដែលគេមានខែភ្ជុំអីកូនគេដែរជូនបច្ច័យឯងញុំយ៉នឯងញុំផាតគេដែរជូនណែជូនគេមានដែរភ្ជុំអីគេមានជូនបច្ច័យជូនបាយជូនសម្លឲ្យហូបដែរជូនបច្ច័យ4ដែលកូនចៅធ្វើនោះយើងធ្វើរហូតមកហើយប៉ុន្តែកតញ្ញូបែបហ្នឹងបច្ច័យ4បែបហ្នឹងគេហៅថានិច្ចកតញ្ញូយើងធ្វើរាល់ថ្ងៃថ្ងៃនេះគេហៅថាប្រកាសនៈកតញ្ញូយើងធ្វើដើម្បីឲ្យញាតិមិត្តហ្នឹងដឹងថាថ្ងៃនេះយើងបានធ្វើបុណ្យជូនចំពោះលោកអ្នកមានគុណរបស់យើងមានតែបច្ច័យ4នេះទេដែលអាចចិញ្ចឹមយើងឲ្យបានរស់មកដល់ថ្ងៃនេះគ្មានអ្នកណាម្នាក់រស់ដែលអត់មានបច្ច័យ4ហ្នឹងឡើយលើទេញាតិញោមអ្នកណាក៏ត្រូវហូបបាយអ្នកណាក៏ត្រូវការស្លៀកពាក់អ្នកណាក៏ត្រូវការផ្ទះដេកអ្នកណាក៏ត្រូវការពេលឈឺមានថ្នាំកែរោគដូចគ្នាម្ដាយឪពុកចិញ្ចឹមកូនក៏យកបច្ច័យ4កូនចិញ្ចឹមម្ដាយឪពុកវិញក៏ត្រូវតែយកបច្ច័យ4ហ្នឹងយកមកតបស្នងសងគុណលោកវិញលើទេញាតិញោមកូនកូនដើម្បីឲ្យកាន់តែច្បាស់ដោយសារតែថ្ងៃនេះកូនចៅរបស់ញោមផាតហើយនឹងញោមយ៉នគាត់ធ្វើបុណ្យបច្ច័យ4ហើយជាពិសេសហ្នឹងគឺធ្វើបុណ្យតាន់ពេលម្ដាយឪពុកនេះនៅមានជីវិតនៅមើលឃើញនៅស្ដាប់ឮនៅហូបកើតអាត្មានឹកឃើញបទពិចារណាមកកន្លែងរបស់លោកអ្នកប្រាជ្ញលោកចងក្រងមកលើកយកមកចែកជូនញាតិញោមពុទ្ធបរិស័ទបានស្ដាប់សម្រាប់ត្រិះរិះពិចារណាក្នុងជីវិតប្រចាំថ្ងៃហើយចប់ពីបទពិចារណានឹងទៅអេវ៉ាងហើយបទពិចារណានឹងមានចំណងជើងថាឲ្យកូនចៅទាំងអស់ធ្វើបុណ្យជាមួយឪពុកម្ដាយតាន់ថ្ងៃនៅរះចោះថ្ងៃរះវាមានតាក់តងអីជាមួយឪពុកម្ដាយហ៎ញោមញាតញោមថ្ងៃរះថ្ងៃលិចវាមានតាក់តងអីជាមួយឪពុកម្ដាយទៅឪពុកម្ដាយនេះលោកប្រៀបធៀបដូចជាព្រះអាទិត្យដែលជ្រេរៀបនឹងលិចឥឡូវនេះបើមើលតាមវ័យរបស់ញោមឧបាសកផាតញោមឧបាសិកាយ៉នថ្ងៃនេះជ្រេនេះមែនទេញោមជ្រេអត់ទេឡើយនេះនេះវាម៉ោង5ហ្នឹងម៉ោង5ពីរអ្នកយាយតាហ្នឹងអូយ70ហើយម៉ោង6ហ៎អូយតាជ្រេទៅខាងលិចហើយបន្ទាប់ពីជ្រេទៅអីញោមលិចតោះអស់ពីជ្រេទៅដឹងតែលិចហើយញោមប្រុសញោមស្រីទីបំផុតគឺរឿងលិចហ្នឹងហើយវាគេចអត់រួចទេឥឡូវម្ដាយឪពុកយើងប្រៀបដូចជាថ្ងៃជ្រេរៀបនឹងលិចអញ្ចឹងកូនចៅធ្វើបុណ្យថ្ងៃនេះឈ្មោះថាធ្វើបុណ្យជូនចំពោះមាតាបិតាដែលមិនទាន់លិច
កុំឲ្យតល់ទៅពេលម្ដាយឪពុកស្លាប់បាត់ទើបនាំគ្នាយំសោកបោកខ្លួនសវ៉ាសតេងធ្វើបុណ្យទៅទិសកសោជូនទៅឲ្យគាត់ហើយជាក់ស្ដែងដូចថ្ងៃហ្នឹងអញ្ចឹងញោមម្សិលមិញថ្ងៃហ្នឹងថ្ងៃស្អែកគេចូលឆ្នាំចិនអញ្ចឹងហ่ะយើងមិនមែនទេសនាអាត្មាមិនមែនថារិះគន់ទេគ្រាន់តែភាពធៀបឲ្យញោមស្ដាប់អង្ការដើមឲ្យនៅរស់មួយឆ្នាំមិនតន់ស្គាល់មិនតន់ស្គាល់រសជាតិស្័យជ្រូកខ្វៃមន់ស្ងោម្ដងញោមខ្លះ3ឆ្នាំមិនតន់ស្គាល់ជាតិជ្រូកខ្វៃម្ដងអង្ការនៅរស់ណាញោមញាតញោមស្គាល់តពងទាជាតិត្រីចំហុយអា1500ទិញអត់បានទេតោះអា2500ត្រីសរ2អង្គលក់ទឹកជូរវោះងាយនឹងការនៅរស់ហ៎ញោមញាតញោមតលពេលស្លាប់បាត់ខែមន់សន្តរដូវគេសែនសត្វតជ្រូកខ្វៃសត្វតមន់ស្ងោផ្លែឈើសត្វត6 7មុខទឹកខូចទឹកស្អីទឹកមីក៏មានឥឡូវអាត្មាសួរញាតញោមភូមិរំចែកមើលគេធ្វើបែបហ្នឹងញោមហូបកើតហើយគេធ្វើដូចគ្នានឹងញោមហូបមិនកើតញោមយកមួយណាយកហូបកើតមែនទេញោមបើយើងជូនគាត់ពេលដែលថ្ងៃលិចបាត់ទៅហើយហ្នឹងតើគាត់ទទួលមិនបានមែនមែនញាតញោមទទួលមិនបានព្រោះបានត្រឹមតែមកដឹងវាបានត្រឹមតែសោយបៃតេក៏បានត្រឹមតែត្រេកអរជាមួយបុណ្យរបស់កូនប៉ុន្តែហូបមិនកើតទេលឺមលឺញាតញោមបាទអញ្ចឹងកូនចៅថ្ងៃនេះដែលធ្វើបុណ្យឲ្យម្ដាយឪពុកនៅមានបុណ្យបែបនេះលោកឲ្យឈ្មោះថាធ្វើបុណ្យថ្ងៃនៅរះកុំចាំដល់ពេលថ្ងៃលិចយំសោកបោកខ្លួនសែននេះសែននោះហួសពេលឡើយញោមលឺមលឺញាតញោមមានបទពិចារណាមួយគេលើកឡើងថាកូនអើយលៃលោរកនំចំណីជូនពុកម៉ែឆៃតាន់ថ្ងៃនៅរះគុណឪពុកម្ដាយធ្ងន់ដូចជាព្រះសូមកូនសំពះគោរពបូជាឮឯញាតញោមឮដែរឮដែរតាន់ម្ដាយឪពុកនៅហូបបានលៃលោរមហូបនំចំណីជូនគាត់ទៅញោមមែនទេញាតញោមមែនទេពូម៉ែឪយើងមានគុណគ្មានអីមកប្រៀបតឹមបានទេញោមម៉ែឪមានគុណគុណជាតងន់ធ្ងន់លើបតពីគ្មានអ្វីនឹងសងធ្ងន់គុណលោកទាំងពីរមាសប៉ុនករីថ្លៃពុំស្មើផងហ៎ញោមដែរលឺដែរដែរទេតិចតែថាមាសប្រពន្ធនំច្បាប់នេះយកមកតបជាមួយគុណម៉ែឪស្មើទៅអត់បានទេអត់ស្មើទេលឺមលឺញាតញោមអាចារ្យចុងក៏ផ្ដាំយើងជាកូនចៅដែររៀបចង្ហាន់ព្រះបូជាសំពះមើលព្រះឲ្យត្រង់ប្រាជ្ញប្រាប់ជាបែបសង្ខេបដំរងវេផតថ្វាយសង់ត្រូវថ្វាយព្រះមុនព្រះណាគេព្រះមុនមើកូនញុំយ៉នឲ្យញុំផានព្រះណាព្រះមុនណាមើមើព្រះណាហ្នឹងព្រះម៉ែព្រះអូនហ្នឹងត្រូវហ่ะមុននឹងរៀបចង្ហាន់ប្រគេនប្រសង់នេះព្រះមុនណាព្រះមុនបិចបានគេហៅព្រះមុនព្រះបកោតយើងព្រះពង្រៀនយើងព្រះទូមានយើងមុនព្រះណានាទាំងអស់មែនមែនញាតញោមអញ្ចឹងត្រូវគិតព្រះមុនហ្នឹងឲ្យបានច្រើនជាងគេហើយបើគិតចំណាត់ថ្នាក់វិញម៉ែឪព្រះជាប់លេខប្រមាណ
ព្រះជាប់លេខ1ពពុទ្ធជាប់លេខ2ប្រសង់ជាប់លេខ3ចាឥឡូវឧទាហរណ៍បើរៀនកូនមាន3នាក់កូន1ជាប់លេខ1កូន1ជាប់លេខ2កូន1ជាប់លេខ3បើសិនជាញាតិញោមជាម្ដាយឪពុកជាយាយជាតាគេនេះឲ្យមន់លើកទឹកចិត្តឲ្យអ្នកណាបានច្រើនជាងគេឲ្យអ្នកណាអ្នកជាប់លេខប្រមាណច្រើនជាងគេឲ្យអ្នកជាប់លេខ1ច្រើនជាងគេអញ្ចឹងម៉ែឪព្រះជាប់លេខ1ម៉ែឪព្រះមុនគេកូនចៅត្រូវគិតមុនគេទាំងអស់ម៉េចហើយម៉េចហើយអត់បរុះហើយអើយ៉ាងលៃលោករកនំចំណៃជូនគាត់ព្រះមុនគេនេះគឺព្រះម៉ែព្រះឪយើងហ្នឹងហើយតាន់នៅហូបបានតាន់នៅមើលឃើញគោរពបូជាគាត់ទៅពេលគាត់នៅឃ្លានហើយហូបបានសូមបុតកល្យានជូនគាត់ពិសាបានឃើញផ្ទាល់ភ្នែកបានបុណ្យអស្ចារ្យទើបបុត្រធីតាចម្រើនរុងរឿងកូនចៅណាចង់រស់ស៊ីមានបានសំណុកសុខសប្បាយត្រូវតែទំនប់ទំរងបីបាច់ថែរក្សាលោកអ្នកមានគុណតាន់គាត់នៅហូបបានតាន់គាត់នៅមើលឃើញកូនណាបានធ្វើកូននោះបានបន់សូមកុំទំរន់ចាំមើលបងប្អូនបើមានសំណាងនៅមានជីដូនសូមបុតមាសស្ងួនជួយថែគាត់ផងត្រង់នេះដែលពាក្យថាកុំទំរន់មើលបងប្អូនហ្នឹងមានន័យថាម៉េចកុំប្រចាំបងប្រចាំប្អូនលឺទេយើងធ្វើយើងបានគេមិនធ្វើជារឿងរបស់គេបាបការីចបាបកੰងកល្យាណីកល្យាណੰធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់កូនណាដឹងគុណម៉ែដឹងគុណឪកូននឹងសំណុកសុខសប្បាយរស់ស៊ីមានបានកូនណាវាល្មើលគុណអានឹងគិតតាមល្មើលគុណណាញោមលឺមលឺញោមលឺមលឺអាត្មាលើកតិលោកមួយឲ្យស្ដាប់មានយាយតាម្នាក់នៅអ្នកដូចយាយតាហ្នឹងអ្ហ្មែបគាត់មានផ្ទះមួយនៅនឹងជាប់នៅនឹងជើងភ្នំផ្ទះខ្ទមមួយតូចអានេះពីតបញោមមើលពេលលិចលីកើតមើលពេលកាត់លីលិចយាយតាពីរនាក់ហ្នឹងចិញ្ចឹមកូនស្រី7នាក់អត់មានប្រុសមួយសិតអាស្រីញាតញោម7នាក់មុខរបររើស៊ីញាត់តត្រីដូងអង្គទេញោមញាត់តត្រីឯងព្រលឹមឡើងគ្មានធ្វើអីដឹងតែពីកាន់ឈ្នៀងកាន់ជើកាន់ល្អីទៅញាត់ត្រីឯងញាត់ត្រីបានមកយកមកដូងអង្គចិញ្ចឹមកូនស្អែកឡើងអញ្ចឹងទៀតខាន់ស្អែកឡើងអញ្ចឹងទៀតអញ្ចឹងកូនរហូតតដល់កំឡោះកំមុំអស់លីញោមនិយាយពីរឿងកូន7នាក់កូន6នាក់ញោមគេធំដឹងក្តីឡើងមួយគេធ្វើការនេះទៅខ្លះគេទៅរត់តុកទៅខ្លះគេធ្វើនេះធ្វើនោះរោងចក្រកាដេគេទៅអស់លីញបានកូន6នាក់ហ្នឹងញោមគេទៅធ្វើការគេមានមុខរបរគេអាចចិញ្ចឹមខ្លួនគេរស់គេស៊ីតែមកពោះរស់មកខ្លួនញោមអើយខែជុំគេផ្ញើជូនម៉ែគេ10000ជូនឪគេ10000ចូលឆ្នាំគេជូនម៉ែគេ10000ជូនឪគេតែ10000ប៉ុណ្ណឹងហើយអត់មកទាំងអត់ទាំងមកស្រុកទៀតញោមហេតុអីបានយីគេមកគេមិនមកគេថាខ្មាស់គេកូនឲ្យសាក់កំមុំពេញផ្ទះអត់តែផ្ទះនៅល្អគេមិនឃើញផ្ទះដូចតបុកជូកចោះចោះគាត់អត់ទេញោមគាត់រកអីបានគេអត់មកផ្ទះទេគេនៅនោះកន្លែងរស់ស៊ីនោះនៅសល់តែកូនស្រីពៅមួយញោមនៅសល់កូនស្រីពៅមួយម៉ែឪចាស់ចាស់ដូចញោមប្រៃញោមប្រុសអញ្ចឹងហ่ะ
ប៉ុន្តែកូននឹងមនុស្សមានសិលគេហៅថាអតិចិត្តបុត្រមនុស្សមានសិលឃើញម៉ែឪវ័យចាស់ចរាពុកឯម៉ែម៉ែឯងឲ្យពុកឈប់ទៅជាប់ត្រីទៅពុកម៉ែចណាស់ចណាស់នឹងហើយឈប់ទៅទៅរសិលរទានទៅទៅវត្តតាពាំងចាស់ទៅវត្តនេះវត្តនោះរសិលរទានគេទៅបកុលកាយថ្វាយខ្លួនទៅម្ដាយឪពុកនេះអត់ទេកូនអត់ទេចាំកូនអាចមានលទ្ធភាពចិញ្ចឹមខ្លួនឯងបានអីបានចាំម៉ែទៅរសិលរទានហេអត់ទេកូនស្រីពៅហ្នឹងហ៎ញោមកូនដែលមានធម៌កតញ្ញូកូនដែលជាអតិជាតបុត្រហ៎ញោមកំពុងតែរៀនឃើញម្ដាយឪពុកបបាក់សុកចិត្តឈប់រៀនទៅញាត់ត្រីជំនួសម៉ែជំនួសឪដើម្បីយកមកដូរអង្គហ្នឹងញោមញាតញោមឲ្យម៉ែឪហ្នឹងនៅផ្ទះអត់ឲ្យទៅញាត់ត្រីទៅពួកចាស់ចាស់ហើយឲ្យទៅរកសិលរទានគេយាយហេងតាហ្នឹងលែងហើយលែងទៅញាត់ត្រីឲ្យកូនស្រីហ្នឹងព្រលឹមឡើងមានឈ្នាងមានល្អីទៅជាប់ត្រីជាប់ត្រីជាប់ត្រីបានទៅផ្សារវិញញោមអាត្រីណាធំធំល្អល្អគាត់អត់លក់ទេគាត់លក់អត់ទាំងអស់ទេគាត់ឆ្លៀតប្រឡាក់ធ្វើទុកឲ្យម៉ែអ៊ូគាត់ហូបលក់ខ្លះទុកឲ្យម៉ែអ៊ូហូបខ្លះបានលុយមកទិញកទិញអំបិលទិញប្រហុកទិញសៀងទិញទឹកត្រីទិញទឹកស៊ីអ៊ូយកមកឲ្យម្ដាយឪពុកអត់ហ៊ានទិញខោអាវស្លៀកពាក់ខ្លួនឯងទេណាញោមអាយុ7 8ដល់10ពងឲ្យពេញចង់ស្អាតទេញោមអត់ហ៊ានទិញបើសៅទិញក្រែមទិញលេបលៀបទេទុកតែចាំម៉ែចាំឪពុកគាត់ដឹងឃើញតែម៉ែឪគាត់ចាស់ហើយញ៉ៃកាត់កាត់ឲ្យសំណុកយល់ណាញោមឲ្យសំណុកយល់ដោយសារតែបុណ្យកុសលនាងមានធម៌កតញ្ញូនឹងណាញោមមកពីផ្សារវិញឃើញគេលក់นมអីតំណងទិញយកមកផ្ញើម្ដាយឪពុកមកដល់បត់ជើងថ្វាយអង្គមជូននិយាយពីយាយហើយតានេះកូនទិញนมទិញណែកនេះនោះយកមកឲ្យហូបនិយាយពីទឹកភ្នែកផងទឹកសបោផងអូឃើញកូនដឹងគុណរំភើបចិត្តកូន6នាក់វាមិនដឹងគុណវាទៅអស់ទៅបានតែកូនស្រីពៅនឹងមួយគាត់សប្បាយចិត្តណាស់ញោមគាត់ថាបើមានផ្ទះធំតំណងខ្ពស់ឲ្យតែបានកូនដឹងគុណប៉ុណ្ណឹងងាប់បាត់ណែកចិត្តណាលឺហើយញោមលឺហើយស្រាប់តែថ្ងៃមួយញាតញោមនាងនឹងទៅលក់ត្រីនៅម្សាទៅលក់ត្រីនៅម្សាមានកូនស្ដាច់មកព្រះអង្គនឹងកតិលោកណាញោមអត់មាននងបៃដកទេកតិលោកយកមកឲ្យញោមពិចារណាសោយរាជហើយអត់ទាន់មានអគ្គមហេសីដើរមកពពៀតសាណាស្ដាច់គេមកពពៀតសាអញ្ចឹងហ៎ផ្ដាច់គេមកពពៀតសារៀះទាំងអស់គេសាក្រាបញោមស្ដាច់ឲ្យតែប្រជាជនឃើញស្ដាច់មកជីះតម្រៃជីះសេះសាក្រាបក្រាបថ្វាយអង្គមក្រាបថ្វាយអង្គមលើកលែងតានាងពៅនឹងមួយញោមលើកលែងតានាងពៅនឹងមួយគាត់ណាលើកដៃអត់ទៅក្រាបដូចគេចុះនាងហ្នឹងអ្មេចក៏ឆ្លើមធំម៉េចអាម៉ាតហ្នឹងគេចាប់សួរចាប់សួរនាងពៅនឹងឆ្លើយថាខ្ញុំក្នុងជីវិតខ្ញុំនេះខ្ញុំថ្វាយអង្គមតែម្ដាយឪពុកខ្ញុំទេលើហើយញាតិញោមបន្ទាប់អំពីម្ដាយឪពុកគឺខ្ញុំថ្វាយអង្គមប្រពន្ធក្រៅពីប្រពន្ធគឺថ្វាយអង្គមប្រសង់ហើយបើខ្ញុំមានប្តីខ្ញុំថ្វាយអង្គមប្តីគាត់និយាយអញ្ចឹងចុះមិនបានអ្នកឯងថ្វាយអង្គមប្តីថាគាត់ស្រឡាញ់ប្តីគាត់គោរពប្តីដូចជាលោកឪពុក
ហ្នឹងគេហៅគាត់ទៅសួរមិនបានថ្វាយមិនថ្វាយអង្គមស្ដេចហ្នឹងណាញោមគាត់តែស្ដេចនឹងឮសូរប៉ុណ្ណឹងអូនាងនេះហៅពេញជាស្រីបញ្ញពិតកល្យាណីពិតជាកូនស្រីដែលដឹងគុណឪពុកម្ដាយឮដែរញាតិញោមឮដែរឲ្យអាមាត្រហ្នឹងតលប់មើលនាងនឹងផ្ទះនៅឯណាគេខ្សាប់ប្រាប់ថាបើនៅភូមិជេងនៅចិត្តវត្តចិត្តភ្នំបាប់ឲ្យអាមាត្រហ្នឹងមកឃើញនាងនឹងនៅផ្ទះខ្ទមទូចនាងពៅនឹងមានរូបសម្បត្តិល្អផងញោមព្រះរាជានឹងមហាមហោមយកទៅធ្វើជាអគ្គមហាសីទៅឥឡូវអាត្មាសួរមើលដែលនាងនឹងបានខ្លាយជាអគ្គមហាសីស្ដេចមកពីអីមកពីអីនាងពៅនឹងមកពីនាងនឹងគោរពមេដាបៃតាគាត់មានគុណឃើញទេគាត់និយាយថាគាត់ថ្វាយអង្គមម៉ែឪគាត់គាត់ថ្វាយអង្គមពុទ្ធថ្វាយអង្គមព្រះសង្ឃពេលដែលគាត់មានប្តីគាត់គោរពប្តីគាត់ដូចជាឪពុកគាត់ថ្វាយអង្គមប្តីគាត់ព្រះរាជាឮតែប៉ុណ្ណឹងថានាងនេះពិតជានាងស្រីគប់លក្ខយកទៅធ្វើជាអគ្គមហេសីទៅរស់នៅក្នុងនគរទៅឮហើយញាតិញោមឮដែរអាហ្នឹងមកពីរឿងធរកតញ្ញូរបស់នាងពៅនិយាយពីរឿងបងស្រី6នាក់នោះតែគេទៅរកស៊ីមិនពេញបាត់នោះអត់មាននឹកនៀបម៉ែនៅភូមិជែកនេះឲ្យនៅវេទនាជាមួយប្អូនពៅនេះសាប់តែឮសូរប្អូនប្រុសបានប្តីស្ដាច់ញោមអូគេឡាំប៉ាគេហ្មងបានប្តីស្ដាច់រៀបការបានដល់ប្តីស្ដាច់ការប្រពន្ធណាប្រពន្ធណីកុំឲ្យហៅឯងមកស៊ីញាតិញោមគេធ្វើដំណើរទៅដល់រាជវាំងទៅប្រាប់អាមាត្យថាគេនឹងប្អូនបងបង្កើតចេះមួយចេះពីរអគ្គមហេសីណានាងពៅណាគ្រាន់តែឮសូរថាបងមកលេងណាញោមរត់កខេបកខប់មករកបងចុះស្រឡាញ់បងនោះញោមឲ្យបងទទួលបងនោះឲ្យមកនៅក្នុងវាំងដែរប្រគល់ប្រសាទឲ្យម្នាក់មួយម្នាក់មួយម្នាក់មួយនិយាយពីរឿងបង6នាក់ហ្នឹងញោមឲ្យនៅសនុកសុខស្រួលហើយមានប្រសាទមានអ្នកបម្រើឆ្វេងស្ដាំហើយអត់សុខចិត្តទេញោមម៉ៃមើលអេនាងពៅគឺមានប្តីគេហើយយើងអត់មានប្តីអីគេបើអត់ទៅតាក់តងជាមួយអាចារ្យវត្តភូមិជែកបែអត់យល់ទេព្រោះគេដឹងវត្តអស់ហើយញាតិញោមតោះតាក់តងតាមម៉ូតូឌុបហ្នឹងក៏គេមិនយកពួកគេដឹងប្រវត្តិឯងបើអត់ដឹងគុណម៉ែឪហ៎គេអត់យករល្បិចញោមនាងពៅនៅជាមួយប្តីយូរទៅមានបុតទៅសោកអ្នកទូទាយហោរាក្នុងវាំងឲ្យទូទាយថានាងហ្នឹងមានកូនណាអាកូនហ្នឹងកូនចង្រៃកូនកាលកណីកូនហ្នឹងតាហ៊ានកាត់មកគឺអាលាយនគរហ្នឹងតែមកតសោកអ្នកទូទាយញោមបារោហិតក្នុងទាយស្រាប់តអ្នកទាយគេនៅញោមមកគឺវៃអតបៈអទេសទៅញោមចាន់ខ្លាអង្គាខ្លែងគោបាត់ខ្លួនឯងថាចោលលួចចឹងទៅសម្មាសម្ពុទ្ធីតមន់ញីស៊ីមន់ឈ្មោលតមទីរុលស៊ីទីអាំងតមតំឡតពាំងស៊ីគុលអស័យចឹងហ៎គេទូទាយញោមញាតិញោមគេទូទាយហើយគេទូស្ដាច់មកប៉ិតព្រះអង្គបរិយាចបុត្ររបស់ព្រះអង្គនឹងចង្រៃណាស់ត្រូវតែបំបោះបង់នាងពៅនឹងចោលទៅសម្លាប់ចោលទៅយកសម្លាប់ចោលទៅញោមអើយស្ដាច់នឹងជឿពាក្យសម្ដីរបស់ហោរាស្រាប់តែយកនាងពៅយកទៅសម្លាប់ចោលញោមមើលញាតិញោមអានឹងមកពីអីហ៎មកពីបង6អ្នកនោះចង្រៃគេខំប្អូនខំដឹងគុណយកមកចិញ្ចឹមហើយអរវិធីសម្រាប់អូនចោលទៀតពេលដែលយកទៅសម្រាប់អាម៉ាតមានសម្រាប់ឯណាញោមនឹកឃើញតែនាងនឹងមានធွာកតញ្ញូសពរោះត្រឹមត្រូវមូលហេតុអីបានជាខ្លាចជាកូនចឹងហី
អាម៉ាតហ្នឹងគេអត់យកសម្រាប់ទេញោមគេលែងឲ្យមានជីវិតដល់ញោមលឺមលឺតើពេលនាងនៅក្នុងព្រៃហ្នឹងនាងនៅក្នុងព្រៃបានគ្រប់ខែកូននឹងប្រសូតបត់មកកូននឹងចេះនិយាយកាត់កាត់ញោមកូននឹងចេះសិលវិជាការស្ដាប់តែប្រទេសហ្នឹងមានសង្គ្រាមហេតុអីបានមានសង្គ្រាមដោយសារតែស្ដេចហ្នឹងយកបងនាងពៅ6នាក់ស្រីជាងាយស្រីកាលកណីទៅចាក់រុកស្ដេចនឹងឲ្យទៅធ្វើសង្គ្រាមមួយប្រទេសជិតខាងវាបានសោកឯណាញោមវាយចុះវាយឡើងវាយចុះវាយឡើងចាញ់សង្គ្រាមគេប្រកាសរត់អ្នកខ្លាហានឲ្យទៅធ្វើមេតបប៉ះចំកូនខ្លួនឯងតែកើតជាមួយនាងពៅនឹងញោមមកធ្វើសង្គ្រាមវាយទៅឈ្នះនគរនឹងបានសោកសានទៅតើនិយាយប្រវត្តិចុះប្រវត្តិឡើងបានប្រាប់ថាខ្លួននឹងឈ្មោះតាជាកូនរបស់នាងពៅហើយជាត្រូវជាបុត្ររបស់ស្ដេចនឹងឯងញោមលើមលើញាតញោមយ៉ាងចង់បញ្ជាក់ថានាងពៅដែលបានធ្វើជាអគ្គមហេសីស្ដេចមកពីអីមកតែពីធរកតញ្ញូគេប្រុងធ្វើបាបគេយកទៅសម្លាប់គេអត់សម្លាប់កើតមកពីអីមកតែពីមានធរកតញ្ញូឃើញទេញាតញោមឃើញដែរនិយាយពីបង6អ្នកហ្នឹងញោមដល់គេដឹងរឿងប៉ិតទៅញោមគេយកទៅបរាជីវិតមិនមែនបរាស្រួលទេញោមគេកាត់គេកប់ទាំងលួសដាក់ពាក់កដាកកគេយកអនុះរស់ពីលើបើវាគេធ្វើចឹងដែរពីដើមបើគេយកអនុះរស់ពីលើយកសម្លាប់ទាំង6អ្នកហ្នឹងអាហ្នឹងមកពីអីទីមួយថាបាបកម្មកូន6អ្នកហ្នឹងអត់ដឹងគុណម៉ែដឹងគុណឪលើមលើញាតញោមចឹងអ្វីដែលថ្មលើកឡើងកតិលោកចង់ឲ្យស្ដាប់នេះចង់ថាកុំប្រចាំគ្នាបងប្អូនអ្នកណាដឹងគុណក៏ដឹងអ្នកណាមិនដឹងហីទៅមែនអូយើងដឹងគុណយើងបានសុកទៅយើងធ្វើបុណ្យយើងបានបុណ្យទៅមែនយើងធ្វើបុណ្យហើយបានបុណ្យដល់គេអ្នកដតីឯណាដូចញាតញោមហូបបាយចឹងញោមហូបបាយញោមហូបបាយញោមអ្នកឆ្អែតឬក៏ញោមហូបបាយហើយអ្នកដតីគេឆ្អែតដែរមើលម្ចាស់បុណ្យយើងអ្នកហូបបាយទៅឆ្អែតដល់អ្នកដតីអត់ទេអត់ទេយើងអ្នកហូបយើងអ្នកឆ្អែតបុណ្យដូចគ្នាបើយើងដឹងគុណម៉ែឪយើងបានបុណ្យមែនសំណុកសុខសប្បាយរស់ស៊ីវិជ្ជាធូរចេះអធិយហើយតើពេលឯងនេះអត់ដឹងគុណម៉ែដឹងគុណឪដូចញៀង6នាក់អញ្ចឹងឃើញទេអត់ដឹងគុណម៉ែដឹងគុណឪតើទីបំផុតប្អូនជួយឲ្យបានរស់សំណុកសុខស្រួលហើយរកវិធីសម្រាប់ប្អូននឹងទៅទៀតតើបុណ្យមិនជួយទីបំផុតគេបរាជីវិតទៅអាហ្នឹងមកពីអីរឿងពីអត់ដឹងគុណហ្នឹងហើយអញ្ចឹងចង់បញ្ជាក់កូនចៅថាកុំចេញកុំបាច់ប្រចាំបងប្រចាំប្អូនម៉ែ2ឪម៉ែ1ឪ1 2នាក់នេះមិនមែនទៅហូបមួយថ្ងៃអស់មួយតៅទេអង្គនោះមែនបាទអញ្ចឹងខ្លីៗប៉ុណ្ណឹងអានឲ្យតិចទៀតបញ្ជាក់ឲ្យចប់អាននឹងឲ្យញាតញោមម្ចាស់ដើមបននឹងទទួលភ្ញៀវចង់បញ្ជាក់ថាកុំបាច់ចាំមើលបងប្អូនជូនគាត់ទៅកុំចាំតរទៅពេលអាដៃណែកំពុងកោបាត់ទេញោមអីចាំតរពេលកំពុងកោបាត់ទេចាប់ដើមអានោះក៏ទាវអានោះនំបចុកអានោះបបគ្រឿងអានោះជែកអានោះដូងអានោះទំលងអានោះត្រាវអានោះនំប៉័ងអានោះនេះអានោះម៉ែខ្ញុំណាខ្ញុំអាបងម៉ែខ្ញុំមកបងហើយម៉ែណាម៉ែភ្នែកស្លើបិឈរភ្នែកកំពុងកបិទលេបាត់រួចហ្នឹងគេបច្រក់ទឹកមតណក់ហើយទើបនាំគ្នាយកនំបចុកយកអីយកម៉ែខ្ញុំមកបងណាម៉ែខ្ញុំមកកដាលគេខ្ញុំអានេះម៉ែឯងវាយញឹកជាងគេនោះនោះគេចាប់ដើមមករំលឹកខ្ញុំមកខ្ញុំម៉ែឯងឆ្លាញ់ជាងគេអង្កើពីនៅតូចម៉ែឯងទិញខោឲ្យខ្ញុំម៉ែឯងកាត់អាវឲ្យខ្ញុំមកដឹងដែរខ្ញុំដឹងដែរបើភ្នែកស្លក់ល្អក់ស្លឹងចាស់ពីដើមតាអាវញៀនធំនឹងវាចេញបាត់ដល់ហើយហ្នឹងចាំតាំងថ្ងៃពុទ្ធោអរហង្ហើយហ្នឹងដឹងដែរញោមហើយយកមកបច្រកចូលដែរញាតញោមបច្រកចូលដែរអត់ទេ
អញ្ចឹងជូនគាត់ទៅជូនគាត់ទៅហូបទៅតាន់នៅតាន់នៅហូបកើតបើយើងហូបកើតគាត់ហូបកើតបានគាត់មានកម្លាំងកុំមកដេញទៅថាកុំចាំគាត់ឈឺកម្លាំងខ្សោយយកនំទៅឲ្យបាយទឹកចំណីគាត់ហូបមិនកើតមានប្រយោជន៍អីកូនប្រុសស្រីទិញយកមកជូនសម្បោហោហៀពេញតុកតែគាត់សង្កប់ហូបអ្វីមិនបានមានប្រយោជន៍អ្វីសម្រាប់ខ្លួនប្រានហូបចុកលែងបានខ្លួនប្រានរេងរៃបំពង់កបិទចិត្តលែងទទួលលេបអួលផឹកអួលដេកដួលលើដីកូនស្រែកហៅម៉ែតែគាត់មិនស្ដីលើកតកង3ទៅដាក់លើគ្រែពុតហោម៉ែគាត់បាត់ស្មារតីហើយហៅគ្មានចម្លើយឆ្លើយតបវិញទេចំណៃចំណុកនៅសល់តែទេកូនស្រែកហៅម៉ែពេលម៉ែស្លាប់ទៅអនុមោទនីតើពេលគាត់ស្លាប់បាត់ទៅទើបឯងមកយំសោកបោកខ្លួនអើយម៉ែអើយពុកអើយម៉ែឯងម៉េចឲ្យយកខ្លៃម្លេះឲ្យយកខ្លៃម៉េចទៀត80ហើយហ្នឹងមែនទេញោមម៉ែអើយកូនសុំទោសកូនរវល់ពេកម៉ែអើយជាប់ចាក់អប៉ោងកូនសុំទោសម៉ែជាប់បោះបូលកាលពីម៉ែឈឺមកមិនរួចសុំទោសម៉ែអើយជាប់ជុលមន់កាលពីម៉ែឈឺខ្ញុំដឹងដែរប៉ុន្តែឥឡូវជាប់ជុលមន់មកមិនរួចម៉ែអើយខ្ញុំដឹងថាម៉ែឯងឈឺដែរប៉ុន្តែជាប់ខ្វៀលគូហើយតើកូនស្រីវិញម៉ែអើយខ្ញុំដឹងម៉ែឯងឈឺដែរប៉ុន្តែអត់មានអាណាដាក់បាយជ្រូកញាតញោមយ៉ាងញាតញោមណាមានកូនម៉ាក់ម៉ាក់ហ្នឹងស្លាប់ទៅហើយទៅណាម៉ោយបបាក់ម៉ែឪឈឺទាំងមូលសាច់ជាប់ជុលមន់ជាប់បោះបូលជាប់ចាក់អប៉ោងជាប់មើបដាល់ជាប់ឲ្យអីទឹកគោជាប់រោស្មៅគោជាប់ឲ្យបាយជ្រូកនេះបើកំឲ្យឈឺចិត្តតន់នឹងចម្រើនពរញាតញោមអញ្ចឹងថាតន់ហូបបានអីបានជូនទៅជូនណាស់អីបានថ្មើលើកឡើងបទពិចារណាត្រង់ហ្នឹងថាឲ្យវាសមជាមួយនឹងបច្ច័យ4យើងធ្វើឲ្យគាត់ហ្នឹងតន់គាត់នៅហូបបានតន់គាត់នៅមើលឃើញនោះយើងជូនឲ្យគាត់ហូបទៅហើយជាពិសេសខោអាវហ្នឹងថ្ងៃនេះថ្មីថ្មីហ្នឹងកូនក៏ជូនទៅទិញខ្លួនឯងកូនជូនជូនណាឃើញទេឥឡូវថ្មសួរកូនចៅរបស់ញោមសួរត្រង់ហ្មងឃើញម៉ែឪយើងពាក់ខោអាវថ្មីអញ្ចឹងស្អាតទេសบายចិត្តទេហើយឥឡូវបើពាក់អាវថ្មីខោថ្មីអញ្ចឹងហើយពាក់អាខោអាវប៉ិននេះប៉ិនណាស់សត្វតាជាល់ហុងសត្វជាល់ជ័យសាអាចដើកងួយណាស្អាតជាងមើលថ្មីស្អាតជាងហើយចង់ឲ្យគាត់ស្អាតចឹងអត់ចង់ទិញជូនគាត់ទៀតទៅអូនឹងមកចង់ឲ្យស្អាតហើយបើញោមប្រុសញោមស្រីកូនគេដឹងគុណជូនបាយទឹកនំចំណីត្រីសាច់ខោអាវសាវស្បែកគេជូនគេនឹកឃើញគុណគេថែអាសាយប់ព្រឹកញោមសប្បាយចិត្តដែរបាយអត់បើសប្បាយអាយុវែងហ៎វែងហ៎ហើយចុះបើកូន8នាក់បងមិនត្រូវប្អូនមិនត្រូវបងមួយចេះមួយចុះមួយទៅលេចមួយទៅកើតធ្វើឲ្យយាយហើយតានេះពិបាកចិត្តរាល់ថ្ងៃអាយុវែងហ៎វែងណាស់អត់ទេអញ្ចឹងចង់ឲ្យគាត់អាយុវែងធ្វើដូចថ្ងៃហ្នឹងត្រូវហើយអើហ្នឹងចម្រើនពរប៉ុណ្ណឹងចោះចាប់បាយអត់និយាយទៀតទេញោមហត់ហ่ะហើយថ្ងៃនេះតាមមួយគ្រែទេញោមស្អែក5គ្រែខាងស្អែក5គ្រែអូសាវត្តិតហ្នឹងអស់ហើយញោមណាចង់មុនទេអីតោះរូតរះអន្តិចតោះខែ6បានអស់ប៉ុន្តែបើថាមុនសាវត្តិតជាប់អស់ហើយញោមពេញអស់ហើយលីងហើយអូសៅ5អតិត5សៅ5អតិត5បើថាចង់មុនមកទេតោះមុនខុសពីសាវត្តិតដូចថ្ងៃហ្នឹងថ្ងៃសុកអីចឹងបានហើយលើដែរញាតញោមនឹងចម្រើនពរញាតញោមពុទ្ធបរិស័ទនឹងប៉ុណ្ណឹងចោះសូមអធិស្ឋានអភ័យទោស
ក្រែងលោកខ្ញុំកណ្ដាអាត្មាលើកឡើងទៅមានប៉ះពាល់សតិអារម្មណ៍ឲ្យលោកលោកស្រីយ៉ាងណាសូមការខន្តីអភ័យទោសប៉ុន្តែអ្វីដែលអាត្មាលើកឡើងគឺចង់ឲ្យកូនចៅទាំងអស់ដឹងគុណចំពោះលោកដែលមានគុណឪពុកម្ដាយរបស់យើងដែលគាត់ជាព្រះរបស់យើងជាព្រះនៅក្នុងផ្ទះរបស់យើងសូមលើកឡើងបុណ្យកុសលជូនបុព្វការីជនមានយាយតាកងម៉ាញាតិការទាំង7សណ្ដានដែលបានចែកឋានទៅកាន់លោកខាងមុខសូមលោកដែលមានគុណមកទទួលបុណ្យកុសលដែលកើតចេញពីសទ្ធាជាតិរបស់កូនចៅប្រុសស្រីដែលបានធ្វើនាវេលានេះនឹងថ្ងៃស្អែកនឹងម្យ៉ាងទៀតដល់អំណាចនៃបុណ្យកុសលដែលកូនចៅបានធ្វើជួយយិតយងស្ដងវិញ្ញាណខណ្ឌរបស់ជីដូនជីតាដែលបានចែកឋានទៅទៅកាន់សុគតិភពរួចផុតចាកទុក្ខកំបីខាននិងម្យ៉ាងទៀតជូនបុណ្យកុសលដែលកើតអំពីធម៌កតញ្ញូកតវេទីរបស់កូនចៅប្រុសស្រីធម្មទាននិងអមិសទានជូនចំពោះញោមបាសក់សេមផាតញោមបាសិកាសឿយ៉នដែលជាព្រះរបស់កូនដល់អំណាចដែលកូនដឹងគុណនេះសូមអំណាចបុណ្យកុសលកតញ្ញូកតវេទីដឹងគុណនេះជួយទំនុកបំរុងបីបាច់ថែសាញោមប្រុសញោមស្រីសូមមានជំនុំយុតិខាយុយឿនយូវែងជាងរយព្រះប្រសាទនៅជាមលុបដល់តាចរបស់កូនរបស់ចៅជាពិសេសសូមឲ្យមានសុខភាពល្អកុំឲ្យមានជំងឺដំកាត់អីមកបៀតបៀនបានឲ្យនៅតែជាមលុបដល់តាចរបស់កូនរបស់ចៅចនិចនិរន្តររៀងទៅជូនពរពុទ្ធបរិស័ទភ្ញៀវកិត្តិយសញាតិញោមទាំងអស់គ្នាបានជឿស្ដាប់ព្រះធម៌ទេសនានៅពេលនេះដល់អំណាចនៃធម្មទានសូមញោមកើតជាតិណានាសូមជួបតព្រះច្បាស់តព្រះធម៌សុខភាពល្អរួចផុតចាកទុក្ខអាយុវែងទាំងអស់គ្នាអនុមោទនាកូនចៅប្រុសស្រីដែលមានធម៌កតញ្ញូធ្វើបន់ជូនឪពុកម្ដាយដល់អំណាចនៃធម៌កតញ្ញូសូមឲ្យឆ្នាំថ្មីទេវតាជួយបីបាច់ថែរក្សាការពារធ្វើដំណើរតាមបណ្ដាទាំងយប់ទៅថ្ងៃរកទទួលទានមានបានដាក់ចុះដោះឡើងតាមដៃធ្វើដំណើរចិត្តក្តីឆ្ងាយក្តីជួបប្រទះតាសុខហើយនឹងសុវត្ថិភាពគ្រប់តន្ទវិរិយត្រីកំបីអខានឡើយអនុមោទនីធម៌ទេសនាខ្ញុំកណ្ដាអាត្មាសំដែងមកបណ្ដេះសំតាមពេលវេលាអេវ៉ាំង